Hello everybody សួស្តីអ្នកនរគ្នាខ្ញុំសូមស្វាគមន៍បាទមកហូបអាហារជួយគ្នាជាមួយក្នុងការងារបាទពេលដែលយើងបន្ទាប់ពីហូបអាហារជួយគ្នាហើយក៏មានបទចម្រៀងជួយអ្នកមកបទពីរបទដែរបាទហើយអ្នកបទពីបទហ្នឹងគឺជួបជាមួយតារាចម្រៀងល្បីដូចតទៅHãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ